ល្បងសៀនេះជាប្រាក់ដែលបានមកពីក្រោយចាក់សម្រាប់តែប្រហែលថ្ងៃសោះក៏ប្រមូលប្រាក់មកបានទៅហើយពិតជាល្អពិតមែនល្បងប្រាក់ទាំងមូលទោះបីជាស្លាប់ក៏ត្រូវតែទៅដែរមែនហើយអ្នកអ៊ុយអ្នកអ្មេចក៏ធ្វើបែបនេះហើយលាក់លុយមែនទេឲ្យទៅប្រមូលលុយនៅឈួនថៃអ្មេចមកបានតែប៉ុណ្្នឹងខ្ញុំដើរប្រមូលឲ្យហើយខែមុនលបងលេងបៀជាមួយនឹងលបងធំឲ្យខ្ញុំជុកប្រាក់យកទៅទុកនៅក្នុងបន្ទប់ជាការពិតណាមិនបានកុហកយើងទៀតខ្ញុំធ្វើមិនកុហកបើខំសុំឲ្យខ្ញុំស្លាប់ក្នុងពេល3ទៅ7ថ្ងៃខ្ញុំស្បត់ជឿក៏បានចេញទៅណែលបងសុយអ្មេចក៏លបងហ៊ានស្បត់អញ្ចឹងអ្នកណាជឿក៏ជឿទៅតែយើងជឿខ្លួនឯងបងចង់រកទុកដាក់ខ្លួនណាកុំឲ្យលបងសៀដឹងឲ្យសោះណាមិនសងធ្វើមិនបានធូរធាហើយលូហ្វឹងមានលុយមកលេងចុះបំណុលចាស់អូយើងមិនភ្លេចទេយកទៅថ្ងៃនេះរិស័យឡើងហើយខុសទេយើងប្រាប់ទៅមនុស្សដែលរិស័យឡើងលេងយ៉ាងម៉េចក៏វាឈ្នះដែរយល់ទេសួរតាមត្រង់មានអីល្អជួយណែនាំផងទៅរយៈមុនមានអ្នកប្រវល់នាំចូលបរិយាកិច្ចពុនកម្រៃខ្ពស់ណាស់រកលុយស្រួលដល់ម្លឹងហើយពាក់ព័ន្ធស្អីដែលចាប់អារម្មណ៍ស្អីដែរចាំបាច់វែងឆ្ងាយដែរប្រាប់ព័ត៌មានមកសំទោសនេះមិនមែនជាតុករួមទេអរគុណដល់ណាកំពុងតែស្ងួតកផងតែបារាំងនេះចុតមែនទែនចេះតែនាំគ្នាផឹកតកាដែរជិនមួយស៊ុយឯងចង់យ៉ាងម៉េចមកនិយាយសុំទោសខ្ញុំក៏ទទួលជោគបានមនុស្សដូចខ្ញុំមិនដែរសុំទោសអ្នកណាទេបានចឹងមិនចាំបាននិយាយទេកូនស្រ័យដែរចាប់ពាក់ខ្ញុំចង់សងយ៉ាងម៉េចវិញហើយដូចខ្ញុំជឿឯងជឿរត់តាមចិត្តលោកចោះតែខ្ញុំទុកថាបានសងលោករួចហើយខ្ញុំមានរឿងសម្ងាត់របស់តុងធីងហឹងលោកប៉ាគិតថារឿងនេះពិតឬមួយក៏អត់ពិតឬអត់វាខុសគ្នាត្រង់ណាទៅច្បាស់ជាខុសបើជាការពិតតុងធីងហឹងច្បាស់ជារលំតែបើសិនជាមិនពិតហេតុអីចាំបាច់តែបើពិតគឺពិតបើមិនពិតគឺវាមិនពិតខ្ញុំគ្រាន់តែចូលថាវាចៃដន្យពេកតុងធីងហឹងមិនមែនជាមនុស្សធម្មតាបើជើងទៅចោតប្រកាន់គេបើគេមិនបានធ្វើអីយើងចោតប្រកាន់មិនបានខ្ញុំគ្រាន់តែគិតថារឿងនេះមិនដឹងថាមនុស្សរៀបចំឬមួយក៏ទេវតាកំណត់ហើយយល់យ៉ាងម៉េចដែរខ្ញុំមិនចង់គិតតែខ្លួនឯងហើយក៏មិនហ៊ានគិតដែរគ្រាន់តែបើសិនជាផែនការលោកប៉ាមែនបាននេះចង់និយាយគោលការណ៍ស្អីទៀតហើយមិនចូលចិត្តប្រកាន់គោលការណ៍ម្លេះប៉ុណ្ណឹងបានណាកុំកំណត់បុរាណពេកចាស់កំរិលណាស់ត្រូវខ្វល់អីថាពួកនេះវាធ្វើពិតឬអត់គួរតែគិតដល់កាពះអ្នកស្រុកហើយកុំយកគោលការណ៍មកនិយាយជាមួយប៉ាខ្ញុំគ្រាន់តែឆ្ងល់ថាហេតុអីក៏ត្រូវជាពេលនេះហេតុអីបានជាតុងធីងហឹងជួញដូររបស់កិច្ចពុនអញ្ចឹងនរណារៀបផែនការនរណាកំណត់ក៏ដោយត្រូវមើលថាអ្នកនោះលោភឬអត់ខ្ញុំយល់ស្របចាំពាក្យបដៅរបស់ប៉ាបានទេធ្វើការក៏ដូចតស៊ូក្តីជំហានមិនសំខាន់គឺលើលទ្ធផលគឺចង់ធ្វើកិច្ចការធំត្រូវតែប្រើខួរក្បាលច្រើនហើយក៏មិនប្រកាន់វិធីដែរប៉ាដឹងថាឯងមិនចូលចិត្តតែប៉ាក៏មានគោលការណ៍គឺមិនខុសច្បាប់នេះជាគំនុះខ្ញុំស្មានថាមិនខុសគុណធម៌ចុះទូរនីតិចំពោះសង្គមសូមជិះលោកតុងលោកតុងសូមជិះលោកតុងចង់ស្លាប់មែនទេដឹងហើយថាតុកនេះយើងកក់នៅឲ្យអ្នកផ្សេងអង្គុយទៀតខ្ញុំប្រាប់គេថាយ៉ាងណាក៏ខ្ញុំរងចាំលោកតុងគឺគ្រាន់តែផឹកតែក៏មិនឲ្យគេទៅយកខ្ញុំដែរតែពួកអើល្អទេមេធាវីបរទេសចេះផឹកតែចិនដែរមែនទេលោកដូររស់និយមខ្ញុំក៏ដូរដូចគ្នាកន្លងមកជួញតែអង្គនិងអាហារក្រៀមនឹកឃើញយ៉ាងម៉េចទៅជួញបរិយជំនួសនិយាយរឿងអីក៏មិនដឹងចាំខ្ញុំនិយាយឲ្យស្ដាប់មានមនុស្សប្រាទូរបស់សមាគមទៅដឹកបរិយខូចច្បាប់ដើម្បីកិច្ចពុនរឿងនេះអាចធ្វើឲ្យសភាពាណិជ្ជកម្មខូចឈ្មោះបាននិយាយក៏អត់ប្រយោជន៍ដែរវាទាល់តែមានផោះតាងបើគ្មានទេ
វាស្មើនឹងចោតប្រកាន់ហើយ សូមទោសផងខ្ញុំនឹងបង្ហាញផតតាមក្នុងសវនាការប៉ុណ្ណោះ ចុងជួវ៉ាន់ធម្មតាយើងរស់នៅបែបបន្លូកលាន់គ្នានោះទេលោកធ្វើបែបនេះតើលោកត្រូវការអ្វីទៅ លោកធ្លាប់ប្រាប់ថាអង្គចុះថ្លៃឬអត់គឺថាត់លើសម្ដីប្រធានម្នាក់គាត់អ្នកចំទាស់គ្មានប្រយោជន៍ខ្ញុំចង់ជាប្រធានដែរហើយខ្ញុំក៏ចង់ដឹងថា លោកនិយាយថាម៉េច ចេញបញ្ជាវាយ៉ាងម៉េច ចង់ធ្វើជាប្រធានណាបានន័យថាចង់ចាត់ការខ្ញុំមែនដែរទេ ខ្ញុំចង់ប្រាប់ថាចង់រើប្រធានថ្មីលោកចំអកថាដោយលោកនឹងទៅខ្ញុំចង់ដឹងខ្លួនឯងធ្វើបានអត់ បានតើខ្ញុំមិនខ្លាចនោះទេអរសួស្ដីលោកគ្រូ ពួកអ្នកធំចូលចិត្តមកជួបជុំទីនេះបើខ្ញុំមានពេលក៏មកអង្គុយផឹកតែដោះដូរព័ត៌មានឬក៏បង្កើតមិត្តភ័ក្តិដែរ តែខ្ញុំមិនចូលចិត្តមកកន្លែងបែបនេះនោះទេ រស់ស៊ីនៅហុងកុងបើស្គាល់ជនបរទេសមិនថាធ្វើអីក៏វាមានភាពងាយស្រួលនោះដែរ បើគុំតែក្មួយខ្ញុំយកទូកសមាគមទៅដឹកទំនិញដោយខ្ញុំមិនដឹងហើយត្រូវគេចាប់បានលក់ខ្ញុំក៏មិនបន្ទាបខ្លួនឯងទៅចរចាជាមួយនឹងពួកភ្នែកប្រាក់ដែរ បើយើងសម្រេចចិត្តហើយថាព្រមចុះតម្លៃអង្គដូរនឹងការមិនប្តឹងក្មួយលោកគួរតែឆ្លៀតឱកាសនេះចង់មិត្តជាមួយនឹងអ្នកផ្សេងកុំឲ្យចង់វ៉ាន់គម្រាមទៀត លោកនិយាយត្រូវខ្ញុំមិនឲ្យវាក្អឺតកតោមទៀតបាននោះទេទោះជាខាតដើមអស់ប្រមាណក៏ដោយក៏ខ្ញុំមិនឲ្យវាបានប្រយោជន៍ដែរ Hi, Mr. Smith, Philip. How are you? Good. Mr. Smith, this is Mr. Tong Ting Han, Chairman of the Hong Kong Chinese Business Association. អោះលោកតុងនេះគឺលោកស្មីតមកពីអង់គ្លេសអូរីករាយណាស់ដែលបានស្គាល់លោកអូសួស្ដីយើងចាប់ផ្ដើមរាប់បន្ទុកហើយតុងធីងហឹងមួយសំឡេងតុងធីងហឹងពីរសំឡេងតុងធីងហឹងបីសំឡេងតុងធីងហឹងបួនសំឡេងតុងធីងហឹង5សំឡេងតុងធីងហឹង6សំឡេងសំឡេងចុងក្រោយរបស់អ្នកបង្កើតសភាពាណិជ្ជកម្មលោកម្ចាស់គុណក៏គ្រប់គ្រងលោកតុងដូចគ្នាដែរដូច្នេះលោកតុងទទួលបាន7សំឡេងឲ្យបន្តតំណែងមួយអាណត្តិទៀតសូមអបអរសាទរសូមអញ្ជើញលោកតុងមានមតិបានទាំង7សំឡេងមិនដឹងទេដឹងរួមទាំងលោកម្ចាស់គូនក៏មានតែ6សំឡេងប៉ុណ្ណោះមានន័យថាសំបីតែលោកចុកក៏រឹសខ្ញុំដែរមែនទេ លោកតុងធ្វើដើម្បីសមាជិកបែបនេះបានធ្វើប្រធានបន្តទុកថាស័ក្តិសមហើយអបអរសាទរ អបអរជាមួយខ្ញុំពិតមែនក្រែងថាចង់ដណ្ដើមតំណែងជាមួយខ្ញុំ ខ្ញុំគ្រាន់តែចង់ឲ្យចុះតម្លៃអង្គហើយវាក៏សម្រេចគោលដៅហើយចំណែកលោកក៏ធ្វើជាប្រធានបន្តទៀត លោកតង់មានសុទ្ធមិនខ្លាចភ្លើងទេលោកស័ក្តិសមជាមួយតំណែងនេះខ្លាំងណាស់អបអរសាទរ អរគុណចំនួនសំខាន់ត្រូវមើលឲ្យបានឆ្ងាយត្រូវដែរទៀត លោកតុងខ្ញុំក៏ຕົកនៅឯជញ្ជូនរួចទៅហើយគឺត្រៀមអបអរសាទរ លោកខាំបដិសេធឲ្យសោះណាអូបើសិនជាអស់លោកឲ្យកិត្តិយសខ្ញុំបោះមេខ្លួនឯងល្អអ្នកណាកក់មិនសំខាន់ទេសំខាន់គឺសប្បាយជុំគ្នា លើកអាហារមកបានហើយទៅលោក លើកមក បាន ការពិតទៅអាហារមួយពេលនេះគឺថាអបអរឲ្យជួវ៉ាន់ធ្វើជាប្រធានសភាពាណិជ្ជកម្មថ្មីប្រែខ្លាយជាជួនដំណើរអ្នកនាងសៃទៅវិញ ដើម្បីអ្វីក៏ដោយចុះសំខាន់គឺម្យ៉ាងបានជួបជុំគ្នា អ្នកនាងសៃនឹងអាយុតិចតែមានសមត្ថភាពអនាគតច្បាស់ជាទៅបានឆ្ងាយ អរគុណដែលបានសរសើរ ការសម្ដែងអ្នកនាងសៃគួរឲ្យចង់មើលពិតមែនតែជីវិតពិតកាន់តែគួរឲ្យចាប់អារម្មណ៍ ជីវិតគឺមិនខុសពីឆាលខោនោះទេចិត្តអ្នកខ្លះពិបាកស្មានជាងការសម្ដែងទៅទៀតគ្មានអ្នកណាដឹងអនាគតអ្វីៗក៏អាចកាត់ឡើងបានដែលយើងមិនអាចស្មានដឹងទុកជាមុននៅក្មេងសោះចេះសម្រួមដល់ថ្នាក់នេះដោយធ្លាប់ឆ្លងកាត់រឿងរ៉ាវមកច្រើនប្រហែលត្រូវយកគំរូតាមខ្លះហើយ អ្នកនាងសៃនៅពេលនេះនាងមានសេរីភាពហើយចង់ទៅសម្ដែងនៅទីណាក៏បានដែរធ្លាប់គិតថាចង់នៅហុងកុងទេ ម្ដាយមានហ៊ីពេកាំងមកសម្ដែងនៅហុងកុងពួកយើងចង់មើលក៏ពិបាកដែរ នេះជាលើកដំបូងដែលបានមើលហ៊ីពេកាំងឈុតក៏ស្អាតច្រៀងក៏ពីរោះហើយនៅមានឆាកប្រយុទ្ធគ្នាទៀត ហើយយី
កូនចូលចិត្តមើលហ៊ី បាទអ្នកនាងសៃព្រមសម្ដែងទៀតពិតជាល្អណាស់ លោកគ្រូសាយខ្ញុំនឹងឲ្យថ្លៃខ្លួនកូននឹង3អញ្ជើញពួកលោកមកសម្ដែងហុងកុងមួយឆ្នាំមានកន្លែងស្នាក់នៅរបស់ឲ្យញ៉ាំតើយល់ព្រមទេកម្រោះណាស់ដែលកូនស្រីរបស់ខ្ញុំប្រាប់ថាចូលចិត្តមើលហ៊ីដូចជាមនុស្សចាស់អញ្ចឹងទើបខ្ញុំចង់តាមចិត្តគេបន្តិច ខ្ញុំពិតជាអរគុណលោកចុងខ្លាំងណាស់ក៏ប៉ុន្តែមិនដឹងថាហ្វុងហួរគិតយ៉ាងម៉េចនោះទេ ហុងកុងជាស្រុកកំណើតនាងបើមានឱកាសហើយកុំឲ្យខកខាន អញ្ចឹងក៏បានខ្ញុំនឹងសាកគិតមើល ហេតុអីលោកចាំមើលឆាកតទេហើយនៅស្ងៀមបែបនេះ ឆានេះតទេក៏ពិតមែនតែការសម្ដែងក៏តាក់ទាញស្ថិតក្នុងការចងចាំជានិច្ចការសម្ដែងរបស់អ្នកនាងសៃនៅដិតជាប់នឹងភ្នែកជានិច្ច ឃើញឆាកតទេក៏នឹកឃើញថាមានខ្ញុំបែបនេះអ្នកមើលមិនបាច់ទិញសម្បត្តិនោះទេ មកពីខ្ញុំខ្ជិលទិញសម្បត្តិទើបចង់កក់ខ្លួននាងទុក ម៉ែឆាកគឺជារឿងស្រួលតែកក់ខ្លួនខ្ញុំមិនមែនរឿងងាយស្រួលទេ ព្រោះខ្លួនអ្នកនាងសៃពិបាកកក់ណាស់ទើបខ្ញុំចង់មកឆាកនេះដើម្បីឲ្យអ្នកនាងសៃមកសម្ដែងម្នាក់ឯងកុំឲ្យមានអ្នកធៀបជាមួយឲ្យពិធីនេះគឺធ្វើឲ្យខ្ញុំនឹកឃើញការសម្ដែងរបស់នាងយ៉ាងពេញទំហឹងតែម្ដង ស្មានថាជាមេធាវីមានទស្សនៈផ្សេងតែតាមពិតសម្ដីរបស់លោកក៏មិនខុសពីអ្នកផ្សេងដែរ បើខ្ញុំគិតថាខ្ញុំនិយាយដើម្បីយកចិត្តនោះនាងមើលស្រាលខ្លួនឯងជ្រុលពេកហើយ យ៉ាងណាក៏ដោយមិនមែនបានន័យថាខ្ញុំយល់ព្រមជាមួយ ឬ លោក ប្រើពេលគិតទៀតណា លោកចង់ឲ្យខ្ញុំបដិសេធមែនទេ បើនាងបដិសេធខ្ញុំគួរឲ្យស្ដាយដែលហ្គេមរបស់ខ្ញុំវាឆាប់ចប់ពេកខ្ញុំឲ្យនាង ខ្ញុំធ្លាប់បានកាដូច្រើនណាស់លោកក៏មិនខុសពីអ្នកគ្រប់គ្រងខ្ញុំ នាងធ្លាប់ធ្វើឲ្យខ្ញុំឈឺខ្លួនគិតថាខ្ញុំដូចមិនបាន វេនអ្នកណាវេនអ្នក នា ណា ងមិនជាកូនអុកទូទៅទេតែមានភាពពិសេសដូចនាង ខ្ញុំមិនមើលឃើញតែរបស់នេះទេ តែជាសណ្ដានចិត្តតិចតួចទុកថាសងគុណសូមជូនពរឲ្យនាងល្បីឈ្មោះលើឆាកបានយូរទោះដោយកំជ្រួចជារៀងរហូតតទៅ អញ្ជើញមិនគិតថាបងមកទៅខ្ញុំគេងមុន បើអូនគេងមិនបើកភ្លើងទេហើយពាក់បាញ់ទឹកអប់ទៀត បងក៏ដឹងថាខ្ញុំចាំមិនថ្មនេះឲ្យទៅតែមក អូនចង់ឲ្យបងលួងរហូតជាកូនក្មេងមែនទេ យ៉ាងហោចណាស់ក៏គ្មានជាងគេក្នុងចំណោមប្រពន្ធបង អូនចូលចិត្តយកភាពក្មេងមកធ្វើជាលេសធ្វើខ្លួនឯងដូចជាកូនស្រីរបស់បង តែខ្ញុំមិនដែលទុកបងជាប៉ាទេខ្ញុំចង់ឲ្យបងធ្វើជាស្វាមីដ៏ល្អចង់ឲ្យបងស្រឡាញ់ខ្ញុំរួមជាមួយខ្ញុំឡើងរួមលើឆាកដែលស្អាតបំផុតនៅសៀងហៃជាមួយគ្នា ហើយទីណាជាឆាកស្អាតជាងគេ សន្តាគារជីនហ៊ូ គេចង់បើកម្ដងទៀតពួកគេអញ្ជើញបងទៅបើកតែបងឲ្យសេឈីបដិសេធយូរហើយ ពួកគេចង់ឲ្យបងទៅពិតមែនគេផ្ញើទូរលេខមកអញ្ជើញឡើង3ដងមានទឹកចិត្តដល់ថ្នាក់នេះទើបខ្ញុំយល់ព្រមជំនួសបង យល់ព្រមជំនួសបង បងក៏មានភាគហ៊ុនដែរតែពួកគេមានចិត្តស្មោះខ្លាំងណាស់ បងធ្លាប់ប្រាប់ហើយថាហាមប្រពន្ធទាំងអស់លោកដែលក្នុងរឿងការងារគឺថាបងនិយាយលេងមែនទេអូនហួសហេតុពេកហើយ ហេតុអីចាំបាច់ថាឲ្យខ្ញុំ
ខ្ញុំមិនមែនកូនបងទេខ្ញុំជាប្រពន្ធបងបងមិនទុកមុខឲ្យនៅផ្ទះនេះមានអ្នកណាគោរពខ្ញុំទៀត យកស្អីមកនិយាយទៀតហើយ ក្នុងផ្ទះអ្នកបងធំជាអ្នកចាត់ការគាត់និយាយអីក៏បងស្ដាប់តាមគាត់ទាំងអស់ ហើយគេហ៊ានបំពេញដោយអូនដែរទេ ចុះបងទី2ចង់បានអីក៏បានចង់ធ្វើអីក៏ធ្វើបានគាត់ជាប្រពន្ធសំណប់បងក៏ព្រមធ្វើតាមគាត់គ្រប់យ៉ាងចុះខ្ញុំវិញអ្នកបងធំធ្វើឲ្យបងខឹងពេលបងតាមតឹងបងក៏មករកខ្ញុំអ្នកបងទី2មិនខ្វល់នឹងបងតាមតឹងក៏បងមករកខ្ញុំទៀតបើខ្ញុំតាមតឹងវិញបងធ្លាប់អើពើទេខ្ញុំមានតែព្យាយាមយកចិត្តបងគ្រប់ពេលគ្រាន់តែខ្ញុំធ្វើខុសម្ដងក៏បងថាឲ្យខ្ញុំភ្លាម បានហើយឈប់ថាហើយអ៊ីវ៉ាន់បានហើយជប់ទៅមកនិយាយមិនស្ដាប់បងទៅហើយណា មិនឲ្យទៅ បងស្អប់មនុស្សស្រីយំបំផុត ត្រូវសន្យាថាបងមិនកាច់ដាក់ខ្ញុំទៀត បើអូនមិនលុកដៃការងារបងក៏មិនថាឲ្យដែរ ហើយពេលណាបានទៅលេងសៀងហើយ ទំនេរបានទៅធ្វើស្អីទៀតហើយ ចង់ឲ្យបងនៅជាមួយខ្ញុំ មនុស្សស្រីពិតជាល្បិចច្រើនមែន សប្បាយចិត្តអីសម្បើមម្លេះ អ្នកស្រីរកខ្ញុំមែនទេ អ្នកស្រីមើលចង់ជួប អ្នកស្រីមុងខ្ញុំមានរបស់លេងនិងនំមកផ្ញើហាយឈីងជាមួយនឹងឈីស៊ីយកទៅឲ្យពួកគេផងចាស់អ្នកស្រីមុងហេតុអីចាំបាច់លាក់បាំងខ្លាចពួកយើងទីរបស់ផ្ញើមែនទេ លើថាសន្តាគារជីនហ៊ូនៅសៀងហៃបើកដំណើរការជាថ្មីលោកចុងចង់នាំប្រពន្ធទៅកាត់ខ្សែបូរឿងនេះអ្នកណាក៏គេដឹងដែរ នេះជាការពិតអីមិនក៏ដឹងច្បាស់ម្លេះថាលោកចង់នាំប្រពន្ធទៅដែរ តែលោកចុងស្រឡាញ់អ្នកស្រីណាស់ទៅណាក៏នាំទៅជាមួយរហូតគួរឲ្យចំណែនណាអ្នកស្រីធំពិសាទឹកយិនសិនទៅធ្វើដល់ទៅអ្នកស្រីចុងបែរជាដឹងថាខ្លួនឯងមិនបានទៅសៀងហៃជាមួយលោកម្ចាស់វាក៏គួរឲ្យខឹងដែរអីអ្នកស្រីទី2មិនដែលគិតចង់ទៅសៀងហៃច្បាស់ជាអ្នកស្រីទី3ហើយ ធម្មតាធ្វើដូចគោរពខ្ញុំតែមិនដឹងក្នុងចិត្តកំពុងគិតពីអី អ្នកបងធំខ្ញុំអ៊ីវ៉ាន់ អ្នកស្រីធំមានមនុស្សមកសុំទោសហើយ អរគុណមីងយុន សុំទោសផងអ្នកស្រីទី3អ្នកស្រីធំមិនស្រួលខ្លួនចង់សម្រាក អ្នកបងធំមិនស្រួលខ្លួនណា ចា ខ្ញុំកាន់តែត្រូវទៅមើលគាត់ អ្នកស្រីទី3 អ្នកបងធំមិនស្រួលត្រង់ណាបងយ៉ាងម៉េចហើយ គ្រាន់តែឈឺក្បាលតិចតួចអង្គុយមក ត្រូវបន្ទោសខ្ញុំដែលមិនសូវបានមកមើលអ្នកបងធំតាមពិតខ្ញុំមានរឿងល្អមកប្រាំតែមិនដឹងថារំខានឬអត់ទេ រឿងអីទៅ គឺរឿងអ្នកបងទៅសៀងហៃជាមួយលោកបង បងក៏ដឹងថាសន្តាគារនៅសៀងហៃជិតបើកដំណើរការជាថ្មីអញ្ជើញលោកចុងនិងអ្នកស្រីចុងទៅចូលរួមត្រូវតែជាអ្នកបងធំស្រាប់ហើយត្រូវទេអ្នកបងធំត្រូវហត់មើលខុសត្រូវគ្រួសារខ្ញុំក៏លួចទៅចាត់ការហើយចាំមកប្រាប់តាមក្រោយ ទើបតែដឹងថាប្អូនទី3បារម្ភបងដល់ថ្នាក់នេះ ខ្ញុំក៏បារម្ភអ្នកបងរហូតមក ចាយុន ចា មានប្អូនទី3នៅជាមួយបានហើយ ចា ហើយនាងគិតថាលោកបងចង់នាំអ្នកណាទៅខ្លាំងបំផុត គិតច្រើនក៏អត់ប្រយោជន៍ព្រោះអ្នកបងទី2មិនចង់ទៅសៀងហៃទោះបបួលក៏មិនទៅពិតមែនហើយគាត់ក៏មកពីសៀងហៃហេតុអីមិនចង់ត្រឡប់ទៅសៀងហៃអ្នកបងធំដឹងទេថាសន្តាគារនេះមានកន្លែងដ៏សែនស្អាតបំផុតមិនមែនទេខ្ញុំសំដៅលើឆាករំរែកពេលទៅដល់ទីនោះហើយកុំភ្លេចឡើងរំជាមួយលោកបងផងណា ត្រូវទៅឡើងរំនិយាយអង់គ្លេសជាមួយជនបរទេសហី មែនហើយអ្នកបង អញ្ចឹងចាស់ល្អទេនាងក៏ចូលចិត្តដែរយើងទៅជាមួយគ្នាទៅបានជាគ្នា អ្នកបងបបួលខ្ញុំមិនទៅយ៉ាងម៉េចបានយល់ព្រមពួកយើងទៅជាមួយគ្នាខ្ញុំនឹងចែកពេលឲ្យអ្នកបងនៅជាមួយលោកបងឲ្យបានច្រើន មិនបាច់ចែកទេ
ខ្ញុំថែទាំលោកបងមករហូតទោះជាទៅសៀងហៃយើងក៏ត្រូវនៅបន្ទប់ជាមួយគ្នាស្រាប់ហើយអ្នកនាងមនោ មេដានៅឯណា ថ្មនេះព្រះជាយាទ្រង់សម្រាប់ហើយព្រះជាយាអ្នកនាងម្ចាស់មក មេដា អូតែតិចអស់ហើយខ្ញុំម្ចាស់ទៅឆុងថ្វាយថ្មី យកតែម្លិះមកយានចូលចិន ព្រះមេម្ចាស់ ខ្ញុំម្ចាស់ទៅជួយធ្វើការមិញហុងហាំង ថ្ងៃនេះនឹកយ៉ាងម៉េចទើបមកលេងយើងបានក ូនមកលេងម្ដាយត្រូវមើលពេលវេលាដែរ ម្ដាយកូនអ្នកផ្សេងអាចជជែករំសាយទុកបានខ្លះតែម្ដាយកូនពួកយើងបើអ្នកណាមិនស្គាល់ក៏គិតថាជាអ្នកដទៃ ថ្ងៃនេះខ្ញុំយកចិញ្ចៀនទៅធ្វើថ្មីឃើញកងដៃគុជនេះស្អាតមេដាកើតឆ្នាំស្វាប្រហែលជាសមគ្នា ឆ្នាំមុនខួបកំណើតឯងក៏ឲ្យកងដៃរួចម្ដងហើយហេតុអីក៏ឲ្យទៀន អរគុណដែលការនោះនាំខ្ញុំរត់ចេញមកខ្ញុំមិនភ្លេចទីថាមេដាធ្លាប់ជួយចិញ្ចឹមខ្ញុំ ឯងមិនបានមកអរគុណយើងតែឯងនៅខឹងដែលការនោះពង្រត់ឯងពីប្រុសម្នាក់នោះត្រូវទេកុំគិតថាយើងជក់អាភៀនដល់ធ្វើឲ្យយើងវង្វេងចាំអីមិនបានរាល់លើកដែលឯងមកឯងមកលេងយើងពិតដែរឬព្រោះតែនឹកដល់ប្រុសម្នាក់នោះមិនហ៊ានជួបមុខប្តីទើបគេចមកទីនេះជំនួស កុំនិយាយផ្ដេសផ្ដាស អញ្ចឹងប្រាប់មកថាឯងមិនដែលនឹកដល់គេ មិន ទៀ ដែ ន រមេដាគិតខ្លួនឯងទើបចូលចិត្តរករឿងគីចូលចិត្តរកទុកដាក់ខ្លួនតែចិញ្ចឹមខ្ញុំមិនមែនព្រោះក្តីស្រឡាញ់តែព្រោះខ្ញុំមានតម្លៃប្រកបណាស់ធ្វើប្រពន្ធអ្នកអូសឆៃកែធ្វើមិនអាចស៊ុងប្រពន្ធទី2របស់ចុងជូវ៉ានបានដែលខ្ញុំបានរស់សនុកដល់សពថ្ងៃនេះហើយមេដាក៏គេងជួអាភៀនយ៉ាងសប្បាយប្អូនពៅបានទៅរៀននៅជប៉ុនព្រោះការរៀបផែនការរបស់មេដា បន្ទោសយើងទៅបន្ទោសឲ្យអស់ចោះចង់ជួវ៉ានមិនបានស្រឡាញ់ឯងទេហ៎មនុស្សស្រីចង់បានអីទៀតក្រៅពីក្តីស្រឡាញ់របស់ប្តីរឿងកន្លងហួសទៅយូរហើយពេលនេះគេមានប្រពន្ធកូនទៅហើយនៅមកអង្គុយសំណោះដល់គេទៀត បើមេដាថាខ្ញុំផ្ដេសផ្ដាសដាក់បំពង់អាភៀនចុះសិនបានទី ចុះហេតុអីច្រើនឆ្នាំហើយឯងមិនព្រមទៅសៀងហៃទៀតមិនឆ្លើយក៏មិនអីដែរគ្រាន់តែដឹងក្នុងចិត្តបានហើយ ខ្ញុំទៅហើយ អ្នកស្រីទី អ្នកស្រីទី លោកបងអ្នកបង ប្អូនទី មីសាងសុខសប្បាយដែរទេ បើមិនសុខក៏ព្រោះតែបងផ្ដល់លុយឲ្យគាត់រកក្តីសុខនឹងហើយ ស្ដាយណាស់ដែលអ្នកបងទី2មិនទៅសៀងហៃ ដល់គ្នាសប្បាយចុះបងទៅធ្វើកិច្ចការដល់នៅសេសសល់ ខ្ញុំព្រមទៅក៏បានមិនដឹងថាទៅពេលនេះអាចត្រៀមខ្លួនតាន់ឬអត់ បើលោកបងពេញចិត្តប្រកាសជាតន់អាឈើងត្រៀមសម្បត្តិទូកមួយទៀត បាទអ្នកស្រីធំ គិតយ៉ាងម៉េចទៅព្រមតដើរលេងជាមួយពួកយើងក្រែងថាមិនចូលចិត្តសៀងហៃហ៎ ឃើញគ្រប់គ្នាទៅអង្គទើបចង់ទៅជាមួយដែរ បែបនេះប្រកាសជាសប្បាយ គ្រប់គ្នាក៏បានទៅហើយអញ្ចឹងនាំហៅឈិញជាមួយឈីស៊ីទៅជាមួយដែរទៅដើម្បីឲ្យឃើញសន្តាគារនៅសៀងហៃថាធំស្អាតប៉ុណ្ណាឲ្យប្អូនទី2នៅជាមួយនឹងក្មេងៗទៅតែល្អទេលោកបង ប្រកាសជាល្អបាននៅជុំជុំគ្រួសាររឿងអីដែលមិនល្អនោះ ក្មេងៗបានដឹងច្បាស់ជាសប្បាយចិត្តណាស់ អ្នកប្រចង់លោកមានមិត្តភក្តិច្រើនជួយតាមរកសាច់ញាតិខ្ញុំទើបបានដល់អាស័យដ្ឋានកុំអីមិនដឹងថាពុកម៉ែខ្ញុំអញ្ចឹងនៅទីណាទេ ពីមុននឹងនៅម្ដុំនេះ មែនហើយនោះហើយខាងមុខនោះពេលមុនផ្ទះរបស់ខ្ញុំគឺគ្មានធុងដាក់អង្គនោះទេព្រោះគ្មានប្រាក់ទិញអង្គភាកច្រើនតែងតែរកជីដំឡូងញ៉ាំហើយក្រោយមកម៉ែក៏មិនស្រួល
ទើបខ្ញុំត្រូវលោកខ្លួនឲ្យតង់ថេនហឹងនៅចាំបានថាថ្ងៃដែលខ្ញុំត្រូវទៅម៉ែយំស្ទើរតែដាច់ខ្យល់ពុកឲ្យនំពាមកខ្ញុំមួយហើយគាត់ប្រាប់ខ្ញុំថាសុំទៅណាកូនមកពេលពុកអត់បានការវាកំសត់ណាស់បើដឹងថាថ្ងៃនោះជាថ្ងៃចុងក្រោយដែលបានជួបពួកគាត់ខ្ញុំប្រហែលជាឲ្យពុកម៉ែហើយប្រាប់ថាខ្ញុំមិនចង់បែកពីផ្ទះទៅទេខ្ញុំស្រឡាញ់ពុកម៉ែណាស់តែគួរឲ្យស្ដាយគ្រប់យ៉ាងវាហូបពេលអស់ហើយ មកពីនឹងគ្មានជំរឿមែនហើយសាច់ញាតិនាងប្រាប់ថាធ្វើតាមម្ដាមពុកម៉ែនាងបញ្ចុះសពនៅក្រោមដើមពេះនាងនឹងថាដើមនៅណាទេ ប្រកាសជាដឹងដើមពេះមួយដើមនេះពុកម៉ែខ្ញុំដាំតាំងពីពេលខ្ញុំកើតមកពេលវាចាប់ផ្ដើមចេញផ្លែពុកក៏បានឡើងតែបេះយកមកឲ្យពួកយើងញ៉ាំ តាមដែលខ្ញុំស្ដាប់ដើមពេះអាយុប្រហែលជាមួយនឹងនាង មែនហើយពុកប្រាប់ថាខ្ញុំឈ្មោះជាចិនដើមពេះឈ្មោះតាចិនយើងជាបងប្អូនគ្នាបញ្ញាប់តែទីនេះផ្លាស់ប្ដូរច្រើនណាស់ សង្ឃឹមថាដើមពេះនេះមិនត្រូវបានគេកាប់ចោល ហើយនៅខាងនោះនេះហើយយើងចុះទៅយ៉ាងម៉េចបានមានអ្នកណានៅទេ មានរឿងចង់សុំអនុញ្ញាត មានអ្នកណានៅទេសុំចុះទៅផង មានមនុស្សនៅណា សុំ ទេ ចុះទៅមើលដើមពេះ មានអ្នកណានៅណាទេជួយតបបន្តិចមក អ្នកណាគេមកលោឡាស្អីទាំងកណ្ដាលថ្ងៃនៅទីនេះអ្នកស្រីខ្ញុំមិនចូលចិត្តអ្នកណាមករំខានគាត់នោះទេហើយមានការអីដែរទៅ សុំទៅផងពួកយើងចង់សុំចុះទៅមើលដើមពេះបន្តិ អូ ច ផ្ដេសផ្ដាស់ហើយ ពួកជឿមានការចាំបាច់សូមលោកជួយប្រាប់ដល់ម្ចាស់ផ្ទះផងបានទេ លោកម្ចាស់ខ្ញុំមិននៅផ្ទះទេហើយអ្នកស្រីក៏មិនចង់ឲ្យអ្នកណាមករំខានគាត់ដែរទៅវិញភ្លាមទៅ ឆាប់សិនគឺពុកម៉ែខ្ញុំបញ្ជានៅក្រោមដើមពេះនេះ និយាយថាម៉េចណែផ្ទះនេះសាងសង់ជាង10ឆ្នាំមកហើយណាហើយ Mr. Gordon នៅជាមួយអ្នកស្រីយ៉ាងមានក្តីសុខនៅទីនេះតែពួកនាងមកប្រាប់ថាសាកសពបញ្ចុះក្រោមដើមឈើគ្មានអ្នកណាភ្លឺជឿនាងទេ នាំគ្នាស្រែកលោឡាអីពួកលោកជាអ្នកណា គឺសពឪពុកម្ដាយមើលភ័ក្រខ្ញុំបានមកចុះក្រោមដើមពេះនេះពួកជើងចង់ជីកជោគចេញមក Oh my god មានរឿងបែបនេះដែរ Mr. Gordon ជនជាតិចិនចូលចិត្តជឿរឿងអបិយជំនឿបែបហ្នឹងឯង ពួកយើងមិនបានកុហកនោះទេ ពួកជើងនិយាយជាការពិត ខ្ញុំជឿលើព្រះជាម្ចាស់ហើយព្រះជាម្ចាស់នឹងថែរក្សាពួកយើងខ្ញុំមិនខ្លាចអ្វីទាំងអស់ Mrs. Gordon ជឿពួកជើងទៅ មែនហើយពួកយើងមិនបានកុហកទេ ទៅវិញសិនទៅលោកជើង សំបណា ចាំរឹកមជ្ឈបាយទៀតឆាប់ទៅ ពិតជាចិត្តអាក្រក់មែនម្ចាស់កាច់ហើយថែមទាំងចិញ្ចឹមឆ្កែកាច់ទៀតហើយតាធ្វើយ៉ាងម៉េចទៅគិតថាបានសំពះហើយតែក៏សំពះមិនបានទៀត មកតាមខ្ញុំមក អីបើមិនព្រមទៅទៀតខ្ញុំនឹងប្តឹងប៉ូលីសហើយ ខ្ញុំចង់សំពះពុកម៉ែតែអ្នកស្រីមិនព្រមទើបខ្ញុំត្រូវសំពះនៅទីនេះ Mrs. Gordon សូមណែនាំខ្លួនខ្ញុំជាមិត្តទ្វីចុងឈីសិនចាំខ្ញុំបកស្រាយបន្តិច Mrs. Gordon អ្នកស្រីស្លៀកសម្លៀកបំពាក់ចិនហើយនឹងជាភាសាចិនបានន័យថាស្រឡាញ់ប្រទេសចិនជនជាតិចិនគឺប្រកាន់គំនិតកតញ្ញូខ្ញុំជឿថាអ្នកស្រីក៏បានដឹងដែរពីមុនអ្នកនាងខាងប្រដៅពុកម្ដាយដោយសារតែភាពក្រីក្រនៅពេលដែលពូគាត់ស្លាប់បានមកចុះក្រោមដើមពេះនេះនៅពេលនេះគេគ្រាន់តែចង់សំពះតែប៉ុណ្ណោះទេហើយចង់មកចុះសពឪពុកម្ដាយគេឲ្យបានល្អគ្រប់គ្នាសុទ្ធតែមានឪពុកម្ដាយខ្ញុំជឿថាអ្នកស្រីក៏ស្រឡាញ់ឪពុកម្ដាយដូចគ្នាដែរមែនទេរឿងចប់ហើយគេព្រមឲ្យពួកជើងជីកយកឆ្អឹងតែត្រូវចេញថ្លៃចំណាយខ្លួនឯង ពិតដែរអ្នកប្រុសចឹងអរគុណច្រើនហើយ អ្នកស្រីមិនសាកលោជាមួយស្បែកជើងទេហ៎ មិនលោទេ
ខំទិញស្បែកជើងឲ្យសមនឹងរូបនេះចុងក្រោយក៏គ្មានប្រយោជន៍បើមានអ្នកបងទី2ខ្ញុំមិនបានរំជាមួយលោកបងទេ អ្នកស្រីធំ ប្អូនទី អ្នកបងធំ 3នាងពូកែរឿងតាញ់ខ្លួនទៅបងមកសួរបន្តិចបងគួរតាញ់ខ្លួនបែបណាឲ្យសមគ្នាជាមួយលោកបងអូនេះនាងត្រៀមខោអាវទុករួចហើយហីធ្វើអីឆាប់រហ័សតាន់ចិត្តល្អមែន មិនមែនទេអ្នកបងឆៃហើឆាប់ទៅយកទឹកតែមក ចាស់អ្នកស្រី ព្រោះដឹងថាបានទៅជាមួយអ្នកបងទើបខំត្រៀមខ្លួន ពិតអីតែស្បែកជើងម៉ាក់នេះត្រូវកំងធ្វើមិនមែនចង់ទិញក៏ទិញបានភ្លាមបានន័យថានាងចង់ទៅជាមួយនឹងលបងតែ2នាក់តែមែនទេ អ្នកបងមិនចង់ចូលរួមពិធីរំក៏មិនចេះ មិនចេះអាយរៀនបាន បងនឹងហ៎ ហេតុអីខ្ញុំរំមិនបាននាងគិតដល់តែខ្លួនឯងនិងប្អូនទី2មែនទេខ្ញុំទេគឺជាប្រពន្ធដើមហើយត្រូវឡើងរំបាក់ឆាកជាមួយលបងទៀតនាងបង្រៀនខ្ញុំទៅ ចង់ឲ្យខ្ញុំបង្រៀនមិនពិបាកទេតែអ្នកបងធ្លាប់ពាក់ស្បែកជើងកាញ់រំទេ គ្រាន់តែពាក់ស្បែកជើងមានអីពិបាកចាំខ្ញុំពាក់ឲ្យមើល អ្នកបងតែទំហំជើងយើងមិនប៉ុនគ្នាអ្នកបងកុំចេះតែសោកអីបានទេ ពាក់ជលឲ្យមិនឃើញទេអី បើចង្អៀតវានឹងពិបាកដែរ ពិបាកអីចាំខ្ញុំដើរឲ្យមើលទៅមិនរួចកុំខំប្រឹងអី បន្តិចទៅក៏សមហើយអូ អូយ លោកបង មានការទៅប្រាប់បងបងក៏ប្រញាប់មកភ្លាមអាយ៉ាហេតុអីក៏ហៅបែបនេះឈឺខ្លាំងទេមិនក៏មិនចេះប្រយ័ត្នអញ្ចឹង អ្នកណាទៅដឹង ចាំទុកណាកុំឲ្យត្រូវទឹកហើយម្យ៉ាងទៀតនោះហាមដើរច្រើនត្រូវសម្រាប់ឲ្យច្រើនមិនអញ្ចឹងមិនងាយជាតិទេដឹងទេ កុំភ្លេចណា មែនហើយមកពីខ្ញុំទប់អ្នកបងមិនតាន់ទើបធ្វើឲ្យបាក់ដៃដែរអញ្ចឹងមានអារម្មណ៍ថាដៃដូចជារបូតចេញពីខ្លួនកម្រើកមិនបានទេ ម៉ាក់ទី3ម៉ាក់កម្រើកមិនបានពិតមែនទេ មែនហើយក្តិចក៏មិនដឹងថាឈឺដែរ ឲ្យបងមើលមើល អាយ យ៉ាងម៉េច យយថ្នមបានទេ ដឹងថាឈឺបានន័យថាមិនកើតអីខ្លាំងទេ អូម៉ាក់ធំហើយនិងម៉ាក់ទី3សុទ្ធតែត្រូវរបួសហើយយើងត្រូវទៅសៀងហៃដើម្បីចូលរួមពិធីតើធ្វើយ៉ាងម៉េចទៅ រឿងនេះយើងមិនអាចមើលរំលងបានទេអ្នកបងធំឈឺជើងអាចដើរមិនរួចតែខ្ញុំនៅអាចដើរបានស្រួល អ្នកបងឮឆៃជឺប្រាប់ថាអ្នកបងនិងប្អូនទី3របួសកើតអីខ្លាំងឬអន់ មិនអីទេអរគុណដែលបារម្ភ ពេទ្យបានប្រាប់ទេថាពេលណាទើបជា តិចណាស់ក៏រាប់អាទិត្យដែរ អ្នកណាថាយូរដល់ម្លឹងតែមួយថ្ងៃពីរថ្ងៃក៏ជាហើយ ពីអ្នករបបបែបនេះឲ្យយើងហើយយើងត្រូវទៅទេ ខ្ញុំយ៉ាងម៉េចក៏បានស្រេចតែលោកបងចង់ លោកបងខ្ញុំចង់ទៅដែរ ប៉ុណ្ណឹងមិនអីទេខ្ញុំក៏ទៅបានដូចគ្នា ម៉ាក់ធ្វើដំណើរពិបាកណាស់បើឈឺរបួសគឺកាន់តែពិបាកខ្ញុំថាម៉ាក់សម្រាប់នៅហុងកុងល្អជាង មែនហើយម៉ាក់កុំទៅអី មែនហើយ អាយ៉ាអញ្ចឹងក៏បានដែរវាក៏ត្រូវដែរចាស់ទុំត្រូវតែមានហេតុផលមិនមែនយកតែចិត្តដូចកូនក្មេងប្អូនទី3យើងកុំទៅអីល្អជាងនៅហុងកុងនេះហើយបើឯងមិនទៅហើយឈិនជាមួយនឹងឈីស៊ីត្រូវនៅផ្ទះដែរកុំឲ្យគ្មានម្ដាយជួយមើល បើទៅមិនបានច្រើននេះអញ្ចឹងរំសាយចោលទៅ ខ្ញុំថាមិនល្អទេប៉ាលោកប៉ាជាមួយនឹងបងធំបានយល់ព្រមហើយថាព្រមទៅបើកសម្ពោធនោះអីហើយប៉ាក៏ធ្លាប់ប្រាប់ថាធ្វើជំនួញត្រូវតែមានសច្ចៈខុសណាត់ជារឿងតូចតែខុសសម្ដីគឺជារឿងធំដូច្នេះយ៉ាងណាត្រូវតែទៅព្រោះការងារសំខាន់ជាងរឿងផ្ទាល់ខ្លួន មែនហើយត្រូវគិតការងារជាធំគួរជើងទៅល្អជាង មែនហើយ លោកប៉ាកុំបារម្ភខាងនេះអីខ្ញុំនឹងជួយមើលអ្នកម៉ាក់និងម៉ាក់ទី3ឲ្យ ខ្ញុំក៏នៅដែរតំណាងឲ្យប៉ាមើលថែគ្រួសារឲ្យបានល្អបំផុតដូច្នេះឲ្យប៉ាទៅជាមួយនឹងម៉ាក់ទី2ចុះ សម្រាប់ថាអញ្ចឹងទៅចុះប៉ាទៅត្រៀមខ្លួនសិន អ្នកបងខ្ញុំទៅសិនហើយ បានហើយធ្វើជើងចាញ់ទៅហើយកុំរំខានម៉ាក់អី
សម្រាប់ចុះ ម៉ាក់សម្រាប់ចុះ តែចុះ អ្នកបងធំបងទៅមិនបានមកធ្វើបាបខ្ញុំធ្វើអីសត្រូវមិនមែនខ្ញុំទេ ទើបខ្ញុំដេញឲ្យសត្រូវចេញទៅដើម្បីទុកមិត្តនៅក្បែរ លោកប៉ារឿងការងារទូឲ្យខ្ញុំធ្វើក៏បានដែរម៉ាទី2ខានមកជួបមកហើយនាំគាត់ដើរលេងទៅ សៀងហៃពេលនេះផ្លាយជាង10ឆ្នាំមុនច្រើនខ្ញុំចាំសឹងមិនបានដោយខ្លួនឯងជាភ្ញៀវទេសចរចង់ដើរឲ្យបានសមលោកបងទៅជាមួយខ្ញុំទី ប្រកបណាអូនចង់តាណាចាំបងនាំទៅ នេះជាអគារថ្មី6ជាន់ដែលសន្តាគារយើងពរិចឲ្យធំជាងមុនតបតែងលើគ្នាបែបសម័យថ្មីនិង classic សាលធំ style Victoria ពីដានខ្ពស់ផ្ទៃសន្តាគារ 4000 ម៉ែត្រការ៉េហើយនឹងមានផ្ទៃសម្រាប់ប្រើការ 15000 ម៉ែត្រការ៉េហើយមានបន្ទប់ស្នាក់នៅទាំងអស់ជាង 200 បន្ទប់មិនធម្មតាទេ ហេហ្វីហ្វីជើងនាងទៅតាជាត្រូវប្រយ័ត្នផងណា អូយឲ្យត្រឡប់ខ្លួនក៏ធ្វើបានដែរ បានហើយអង្គុយសម្រាប់សិនទៅ អើ អង្គុយទៅណែផឹកតែទៅ អរគុណហើយ មិនអីទេ បាននាងប្រាប់ពីដំបងថាធ្លាប់លក់ខ្លួនខ្ញុំមិនឲ្យនាងត្រឡប់ទៅឲ្យតង់ធីងហឹងធ្វើបាបទេ សំណាងដែលទេវតាលោកមេត្តាឲ្យខ្ញុំបានជាផុតបានជួបចង់ជួវ៉ាន ចង់ជួវ៉ានម្នាក់នេះហ៎ មែនហើយជាមេធាវីចិនមុនគេនៅហុងកុងខ្ញុំយកកូនអុកទៅគប់គាត់មិនត្រឹមរកកិច្ចសន្យាមកឲ្យខ្ញុំថែមទាំងចំណាយលុយជួយយើងទៅសម្ដែងនៅហុងកុងបន្តមួយឆ្នាំហើយនៅមានម្យ៉ាងទៀតមកចុះគាត់ជាអ្នកឲ្យខ្ញុំនាងដឹងទេគាត់លាក់នៅក្នុងប្រអប់កូនអុកហើយយកមកឲ្យខ្ញុំ ចេះនឹកឃើញទៅកាយ ខ្ញុំដឹងត្រឹមថាលើកដំបូងដែលបានជួបមុខប្រុសម្នាក់នេះក៏មានអារម្មណ៍ថាជាបរិសុទ្ធដែលពិសេសចង់ទៅនឹងមនុស្សបែបនេះយើងត្រូវតែរៀបផែនការឲ្យល្អទើបគេចាប់អារម្មណ៍ព្រោះយើងមិនអាចស្មានដឹងថាក្នុងចិត្តរបស់គាត់កំពុងតែគិតអីទេពេលគិតថាគាត់ល្អជាមួយនឹងខ្ញុំតែតាមពិតគឺបោកប្រែតែពេលគិតថាគាត់បោះបង់យើងគាត់ក៏ងាកមកជួយវិញជាបរិសុទ្ធអាចធ្វើជាទីពឹងនិងផ្ដល់ភាពកក់ក្ដៅដល់យើងបាន នាងស្រឡាញ់គាត់ទេ តាមពិតប្រាក់ដែលគាត់ស្នើអាចជួយឲ្យលោកគ្រូជាមួយអ្នកគ្រូចុះនិវត្តន៍បានបើគ្មានអ្នកគ្រូលោកគ្រូក៏គ្មានខ្ញុំនៅថ្ងៃនេះដូច្នេះហើយទើបខ្ញុំត្រូវតែសងគុណប៉ុន្តែខ្ញុំត្រូវសួរជាបងនាងតើនាងគិតយ៉ាងម៉េច ព្រោះខ្ញុំជាតួឯកនាងហ៎ ព្រោះយើងគឺជាមិត្តសម្លាញ់ហិចឲ្យមែនទេថាយើងធ្លាប់ស្បត់នៅមុខវត្ថុស័ក្តិសិទ្ធិថាពួកយើងនៅរួមសុខរួមទុក្ខគ្រាន់តែនាងនិយាយមួយម៉ាត់តែឬមិនតែ បានអ្នកណាចង់មើលខ្ញុំឲ្យតាមតែមើលនៅហុងកុងចាស់ បានន័យថានាងព្រមទៅជាមួយខ្ញុំមែនទេអញ្ចឹងស្អែកយើងទៅនិយាយជាមួយនឹងគាត់ ចង់រកលេសទៅជួបគាត់ទេដឹង ប្តេផ្ដាស់ហើយយើងកំពុងនិយាយពីរឿងការងារហើយម្យ៉ាងទៀតខ្ញុំមិនចាំទទួលរបស់មានតម្លៃពីគាត់ដែរ កាដូមានតម្លៃយ៉ាងនេះព្រមសងឲ្យគេវិញដែរ កូនតម្លៃនៅលើខ្ញុំចំណែកកាត់ចិត្តបានឬអត់
ត្រូវមើលថាខ្ញុំពេញចិត្តដែរទេ Excuse me, where is the washroom? អឺ Where is the washroom? Madam, may I help you? Yeah, where is the washroom? Go straight and turn left. Thank you. នៅនេះស្អីគឺសួរថាបន្ទប់ទឹកនេះណា អរគុណហើយ អរគុណ លោកមកជួយខ្ញុំទៀតហើយកុំអីស្រីម្នាក់នោះនៅសួរដដែលដល់ខ្ញុំតាមមិនបាន ខ្ញុំថាអ្នកមិនចេះនិយាយចិនទើបជាបញ្ហា ខ្ញុំមិនយល់ទេពួកគេមកនៅទឹកដីចិនតែមិនព្រមនិយាយចិនបើចេះនិយាយអង់គ្លេសជំនួសផ្ដេសផ្ដាស់មែន ខ្ញុំស្មានថានឹងចាប់អារម្មណ៍តែពីរឿងហ៊ីនឹងខ្វល់ពីសង្គមដែរ នេះលោកចំអកឲ្យខ្ញុំមែនទេ អត់ទេសរសើរទៅវិញទេមែនហើយនឹងចង់ជួបប៉ាខ្ញុំហ៎ ខ្ញុំចង់និយាយរឿងសម្ដែងជាមួយនឹងគាត់ រឿងនេះខ្ញុំអាចចាត់ការបានសម្រាប់ថានាងព្រមទៅហុងកុងទេ ខ្ញុំសម្រេចចិត្តឲ្យក៏ពិតមែនតែបើលោកចង់ជាអ្នកហាមាត់អញ្ជើញមុនតាមសជីវធម៌ខ្ញុំក៏និយាយជាមួយគាត់ ខ្ញុំជល់ហើយប៉ុន្តែថ្ងៃនេះប៉ាខ្ញុំគឺមិនទំនេរបើមិនចូលទាស់ទេព្រឹកស្អែកអាចអញ្ជើញមកម្ដងទៀត ចាបាន សូមទោសផងឆាលខ្ញុំមានរឿងចង់និយាយជាមួយ បាន អញ្ចឹងខ្ញុំមិនរំខានទេខ្ញុំទៅសិន ហើយខ្ញុំជូនទៅដែរទេ មិនបាច់ទេ ស្អែកម៉ោង8ខ្ញុំទៅទទួល ចាបាន 就在爭取中高聲叫喊，是個劇變的一刻。當此刻一雙手被你緊握，不想知你快要跟他進化，是多。